សូមញ៉ាំអាមុនទេផ្ដើមពីការរលត់តណ្ហាហ្នឹងណាផ្ដើមដោយអំណាចនៃចតុធម៌វិបស្សនាហ្នឹងតាមពិតទៅប្រកាសណាគុណចាស់ញាតិញោមសេចប្រុសទាំងអស់អីអីហ្នឹងដែលសន្តានាសាក់សួរអំពីព្រះនិព្វានហ្នឹងក៏សន្តានាសាក់សួរហើយណាមិនទាន់ចូលមកក្នុងចតុធម៌ដោយតគូបងបញ្ជាក់អំពីការដែលយើងជឿព្រះអង្គហ្នឹងឯងណាអាហ្នឹងគឺមានតែផ្លូវមួយហ្នឹងឯងណាបើយើងអត់ជឿព្រះអង្គបាននិព្វានមកពីណាណាដែលជាទិសដៅព្រោះមានតែណាមកប្រាប់និព្វានយើងវាអត់មានដល់តែព្រះអង្គបានត្រាស់មកបានព្រះអង្គត្រាប់និព្វានទឹកប្រកបណានិព្វាននិព្វានដោយការយល់ខុសនោះវាចិត្តតែមានហើយទិដ្ឋធម្មនិព្វានវិទអីអីហ្នឹងប៉ុន្តែនិព្វានគឺការអស់តណ្ហាដែលជាការអស់ទុក្ខឬក៏យើងនិយាយឈ្មោះព្រះនិព្វាន30 40 50 60ទៅនឹងយ៉ាងណាក៏ដោយទៅនឹងយ៉ាងណាក៏ដោយគឺនិព្វានហ្នឹងតើព្រះអង្គបានត្រាស់តើពុទ្ធបានត្រាស់ក៏ដែរនឹងឯងដែលពុទ្ធបរិស័ទគុណចាស់គ្រប់អង្គញាតិញោមសេចក្ដីទាំងអស់គ្រប់គ្នានឹងមិនថាអត់មានសទ្ធាជឿនៅពេលនឹងឯណាទេគឺថាចាប់ផ្ដើមរៀនធัวដំបងនឹងគឺថាបានសូត្រណាគឺថាបុណ្យកសលដែលធ្វើនឹងគឺថាប្រព្រឹត្តទៅដើម្បីព្រះនិព្វានហើយមានការរៀបចំបល័យចូលសុំភ្នោះអីអីហ្នឹងក៏ដើម្បីជាច្បាស់នៅព្រះនិព្វានអីអញ្ចឹងគឺថាឧបនិស្ស័យក្នុងពុទ្ធសាសនាហ្នឹងគឺបានដឹងថាពុទ្ធសាសនាមាននិព្វានដែលក្នុងសាសនាណាណាទាំងអស់អត់មានទេនិព្វាននេះគឺជាណាការប្រកាសសម្ដែងនៅក្នុងពុទ្ធសាសនាបើនិយាយពីនិព្វានគឺថាដឹងអូនិយាយពីពុទ្ធសាសនាហើយនឹងឯងអញ្ចឹងក៏ប៉ុន្តែកាលណាបើកណាគុណចាស់ញាតិញោមគ្រាន់តែបានចូលមកនៅក្នុងការដឹងនាមរូបណាដូចជាអ្នកគ្រូត្រីចន្ទាសាក់សួរគូបងអញ្ចឹងគឺធ្វើយ៉ាងម៉េចដើម្បីឲ្យបានកំណត់ដឹងនៅនាមរូបគឺមុនដំបូងដែលយើងមានសេចក្តីជ្រះថ្លាជឿព្រះអង្គថាព្រះអង្គទ្រង់ដឹកនាំទៅកាន់ព្រះនិព្វានហ្នឹងហើយអាហ្នឹងឯងបានវាបង្អោនចិត្តមកដើម្បីស្ដាប់កណាបើដូចជាញាតិញោមដែលជឿសតិប្បដ្ឋានអញ្ចឹងណាគុណចាស់អីហ្នឹងណាបង្អោនប្រតិមកញាតិញោមបង្អោនចិត្តមកស្ដាប់សតិប្បដ្ឋានប៉ុន្តែសូម្បីតែពុទ្ធបរិស័ទដែលកាន់ពុទ្ធសាសនាប៉ុន្តែមិនបានយកចិត្តទុកដាក់នឹងតិប្បដ្ឋានណាក៏មិនបានបង្អោនចិត្តមកស្ដាប់តិប្បដ្ឋានណាហ្នឹងឯងដោយការបង្អោនចិត្តទៅនៅក្នុងណាការយល់ណាដោយឡែកតាមអធិស្ឋានអត់បានធ្ងន់ចិត្តមកស្ដាប់មកសិក្សាឲ្យយល់ក្នុងសតិប្បដ្ឋានហ្នឹងទេណានាមរូបអីអីហ្នឹងគឺបានស្ដាប់បានចេះដឹងនៅក្នុងការគិតពិចារណាអញ្ចឹងទៅប៉ុន្តែត្រង់ដែលថានាមរូបប្រកបដល់សតិប្បដ្ឋាននេះគឺថាល្អិតត្អន់ណាស់ទេអត់អត់ណាស់ព្រោះសម័យយើងសពថ្ងៃគឺជាសម័យដែលត្រូវស្ដាប់សិក្សាដោយល្អិតល្អន់ទៀតមិនមានបញ្ញាអីដែលស្ដាប់ទៅឆាប់បានចេះដឹងទេសម័យសពថ្ងៃនេះណាកណ្ដាមបើថាមានព្រះអរិយបុគ្គលក៏គឺជានិយបុគ្គលនឹងតែប៉ុណ្្នឹងឯងចឹងនឹងឯងដែលត្រូវតែស្ដាប់ដោយពឹស្ដាហើយសន្តានាសាកញ្ឆាសាកសួរអីសពគ្រប់ទាំងអស់ហ្នឹងហ្នឹងហើយដល់អញ្ចឹងគឺថាកាលណាបើ
បកណាគុណម្ចាស់ញាតិញោមសេចក្ដីប្រុសទាំងអស់នឹងបានកំណត់តាមបានកំណត់ដឹងនៅនាមរូបជាប្រកដីហើយចុះអ្នកដែលពិចារណានាមរូបដែលតើនាមរូបនឹងវានៅក្នុងការពិចារណាទៀតតែតួនាមរូបជាប្រកដីក្នុងជីវិតនេះបើមិនកំណត់ដឹងថានឹងគឺជានាមរូបដែលជាអារម្មណ៍នៃវិបស្សនាគឺថាបើមិនបានឲ្យមកយល់កន្លែងនឹងទេគឺមិនបានបង្អោនចិត្តមកឆ្លិចឆ្លីឲ្យយល់ពីសភាវៈជាប្រកដីដែលមានក្នុងជីវិតនេះមានតែជាទួធัวយើងអត់មានអត់មានបង្អោនចិត្តមកស្ដាប់មកសិក្សាសន្តានាឆ្លិចឆ្លីទៅទេប៉ុន្តែដែលកណ្ដាលពុនចាស់ញាតិញោមមានសទ្ធាជឿការដឹកនាំរបស់ព្រះអង្គហើយបានយល់ដឹងក្នុងសតិប្បដ្ឋាននេះឆ្លងកាត់អវិជ្ជាជាគ្រឿងរារាំងមួយនឹងក្រៃលែងណាស់ទៀតងាយឆ្លងមកបានទេឆ្លងមកបង្អោនចិត្តដើម្បីឲ្យយល់ដើម្បីឲ្យយល់ដឹងថាធัวជាប្រកដីក្នុងជីវិតនេះឯងជាអារម្មណ៍នៃបកម្មដ្ឋានណាស់អានឹងគឺថាជាសន្ទះទ្វាកង់អវិជ្ជានឹងទេរារាំងមិនឲ្យមកយល់ដឹងថាធัวជាប្រកដីជាអារម្មណ៍នៃកម្មដ្ឋានតួធัวជាប្រកដីមានតែខ្លួនយើងអត់អានឹងវាងាយឆ្លងកាត់អវិជ្ជាមកសតប់នឹងដល់ក្រាស់នឹងចូលមកយល់ដឹងបានទេដល់ទៅគុណចាស់ញាតិញោមមានការសិក្សាអប់រំទៅមកយល់ដោយការយល់ត្រូវណាមិនក្រំតែយល់ដោយគំនិតអីខ្លួនឯងទេយល់ត្រូវណាតាមការប្រកាសសម្ដែងចតិប្រធានសោតតាមការប្រកាសសម្ដែងក្នុងខណ្ឌវីរវៈក្នុងអាយតនៈវៈក្នុងខេតសង្យុត្តអីគឺព្រះអង្គសម្ដែងធัวជាប្រកដីនឹងឯងណាគឺទោះជាសម្ដែងពីខណ្ឌអតីតអនាគតបច្ចុប្បន្នក្នុងក្រៅក្រោតក្រៀតល្អិតក៏គឺខណ្ឌប្រកដីនេះឯងបើមិនសិក្សាឆ្លិចឆ្លីឲ្យបានល្អអត់យល់ធัวជាប្រកដីដែលព្រះអង្គទ្រង់សម្ដែងឲ្យដឹងនឹងឯងចឹងដូច្នេះដល់ទៅប្រកាសណាគុណចាស់បានមកកំណត់ដឹងធัวដែលមានជាប្រកដីគឺគុណចាស់នឹងបានជ្រាបថាជាប្រកដីនឹងធัวមានតែខ្លួនយើងអត់គឺណាអានឹងដែលប្រព្រឹត្តទៅជាសម្មាសតិក្នុងថ្នាក់សតិប្បដ្ឋានទាំងនៅពេលឃើញនៅពេលឮនៅពេលធំក្លិនដឹងរស់ដឹងថាថាពៈអីចឹងដោយលោកគ្រូបងប្រៀបអំពីរឿងការសង្កេតពិនិត្យនាមរូបនឹងចឹងគឺណាមានឧទាហរណ៍មានអីយើងស្ដាប់ច្បាស់ថាសង្កេតពិនិត្យនៅណាគឺសង្កេតពិនិត្យនឹងភ្នែកតិចជាមកអណ្ដាតកាយចិត្តនឹងហើយបើមិនយល់ពីអារម្មណ៍របស់សតិប្បដ្ឋានជាធัวតាមទ្វាទាំង6ជាប្រក្រដីទេវាបានការសង្កេតនឹងមកពីណាយោនិសោម្នាក់ជាការយល់ថាមិនមែនជាធัวបរិបត្តិគណៈវាអាចយល់អញ្ចឹងណាចឹងគឺថាមិនមានការបរិបត្តិអីជាប្រក្រដីគណៈហ្នឹងហើយដូច្នេះគឺថាធัวបរិបត្តិគឺអាស្រ័យការដែលយល់ដឹងធัวជាប្រកដីនឹងការយល់ដឹងនឹងជាបច្ច័យឲ្យមានសតិរលឹកបានតួធัวជាប្រកដីនឹងប្រកបឡើងអត់មានយើងហើយស្រេចហើយតែកាលណាអត់មានយើងនឹងហើយបន្ធូរបន្ថយនៅការសង្ស័យក្នុងព្រះនិព្វាននឹងបានច្រើនហើយដោយអំណាចនៃការដែលបានដឹងធัวជាប្រកដីនេះឯងព្រោះជាមួយគ្នានឹងការដែលដឹងធัวជាប្រកដីនឹងវាត្រូវរលត់ទិដ្ឋិវាត្រូវរលត់បញ្ហាណាហើយធัวដែលរលត់នឹងយើងគ្រាន់តែនិយាយគ្រាន់តែស្ដាប់គ្រាន់តែគិតអត់ដូចទេពីព្រោះនៅពេលដែលយើងនិយាយយើងគិតពីការរលត់ទឹកភេ
វានៅមានខ្លួនយើងណាវាវានៅមានទឹកភ័យរបស់យើងរលត់រត់ណាណានិយាយពីការរលត់កិលេសគឺកិលេសរបស់យើងរលត់ណាអានឹងខ្លះគិតណាវាមិនមែនដូចជាការរលត់ដោយអំណាចនៃវិបស្សនាដែលកើតឡើងឯណានៅពេលវិបស្សនាដែលកើតឡើងគឺមានតែតួធួលប្រកបច្បាស់ច្បាស់គណាម្ល៉េះហើយខ្លួនយើងនឹងវាអត់មាននឹងបដាយចឹងណាដែលជាការរលត់ដោយអំណាចនៃវិបស្សនាដែលកើតឡើងនឹងណាម្ល៉េះគឺថាវាខុសគ្នាពីការដែលយើងពិចារណាការដែលយើងស្ដាប់ពីការរលត់កិលេសអីអីទាំងអស់នឹងដែលទៅយើងដូចជាយើងសិក្សាទៅនៅក្នុងវិបស្សនាញាណអញ្ចឹងយើងអាចសិក្សារហូតគិតបានរហូតទទួលគ្នានឹងកោតភូញាណមគ្គញាណអីអីអញ្ចឹងយើងអាចគិតបានអញ្ចឹងគិតបានអាចសំដែងបានអីបាននិយាយឲ្យស្ដាប់គ្នាបានអីអីទៅតាមនឹងណាក៏បន្តពោះតួបញ្ញាពិតពិតគឺត្រូវតែជាបញ្ញាក្នុងវិបស្សនាញាណពិតពិតនឹងឯងអញ្ចឹងมันអាចបញ្ញាដែលយើងរៀនយើងគិតនឹងឯងមកជំនួសបញ្ញាដែលជាវិបស្សនាពិតពិតនឹងបានទេអញ្ចឹងណាបើមិនមែនជាវិបស្សនាពិតពិតទេវានៅខ្វល់នឹងខ្លួនយើងណាអញ្ចឹងណាទោះជាយើងចេះនិយាយមិនមែនខ្លួនយើងនឹងក៏ដោយណាគឺច្បាស់លាស់អត់មែនខ្លួនយើងក៏ប៉ុន្តែវានៅក្នុងសេចក្តីសម្គាល់ជាសត្វជាបុគ្គលជាយើងនឹងយ៉ាងល្អិតអញ្ចឹងទៅអញ្ចឹងយ៉ាងល្អិតដែលខ្លួនយើងនឹងឯងវានៅជាបច្ច័យមួយឲ្យខ្វល់នឹងខ្លួនឯងនឹងឯងណាដែលវាតេតិនទៅនឹងសេចក្តីត្រូវការដើម្បីឲ្យខ្លួនយើងនឹងឯងអ្នកមានអ្នកបានអ្នកសម្រេចយ៉ាងនេះយ៉ាងនេះអីអីហ្នឹងវានៅតេតិននឹងឲ្យខ្លួនយើងជាអ្នកបានជាអ្នកសម្រេចហ្នឹងតែដល់យើងជាអ្នកបានជាអ្នកសម្រេចហ្នឹងតែដល់ទៅវិបស្សនាចម្រើនឡើងក្នុងគណៈនៃវិបស្សនានឹងវាអត់មានខ្លួនយើងចិត្តចេតសិករូបគណៈរូបធម៌ឬនាមធម៌ដែលប្រកបឡើងជាប្រកដីនឹងគឺជាតួធម៌អញ្ចឹងខ្លួនយើងអត់មានតែហ្មងចឹងខ្លួនយើងអត់មានប៉ុន្តែវាអត់ដាច់គណៈវាអត់ដាច់គណៈវាមានឱកាសកើតឡើងក្នុងលោភៈទិដ្ឋកតសម្បយុត្តក៏មានក្រំតែប៉ុណ្ណេះក្រំតែថាការដែលលោភៈកើតឡើងលោភៈនឹងឯងមានឱកាសប្រកបជាតួធោគឺណាប្រកបជាតួធោដល់សតិតឋានព្រោះធ្លាប់បានអប់រំសតិតឋាននឹងធ្លាប់កើតឡើងដល់អញ្ចឹងទៅលោភៈក្តីទិដ្ឋៈក្តីមាននេះក្តីប្រកបជាតួធោនៅពេលដែលប្រកបជាតួធោអត់មានយើងនឹងក្រំតែប៉ុណ្ណឹងទេចឹងណាក្រំតែប៉ុណ្ណឹងនឹងថាកុំឲ្យទិដ្ឋៈនឹងកើតឡើងរហូតគឺវាអត់មានអីហាមឃាត់បានទេពីព្រោះវាមិនទាន់បាច់ជាសមុចឆេតវាអត់មានអីហាមឃាត់តណ្ហាមាននេះអីទៅនឹងបានទេតែដល់ទៅឧបនិស្ស័យនៃចតុត្តឋានមានអកុសលធัวនឹងប្រកធัวបានយើងដឹងថាអូព្រះអង្គសម្ដែងអកុសលាធម្មាធัวជាអកុសលសូម្បីតែអកុសលនឹងឯងក៏ប្រកបជាតួធัวអត់មានយើងមានការលះបង់នៅទឹកថេដោយវិបស្សនានឹងឯងរឿយរឿយទៅណារឿយរឿយដោយអំណាចនៃចតុត្តឋាននឹងអញ្ចឹងគឺការយល់ដឹងទៅក្នុងពុទ្ធិកាជ្រៅជាងការដែលមិនទាន់មានវិបស្សនានឹងឆ្ងាយណាស់ការដែលយល់ដឹងទេណាការដែលយល់ដឹងអត្តនៃពុទ្ធភាសិតនឹងមានការយល់ដឹងទៅច្រើនដោយអំណាចនៃវិបស្សនានឹងឯងចឹង
ណាហើយចំពោះសតិប្បដ្ឋានវិបស្សនាហ្នឹងក៏អាស្រ័យបច្ច័យឲ្យកើតឡើងចឹងក៏ណាវាមិនមែនខ្លួនយើងជាអ្នកបង្កប់ឲ្យមានសតិខ្លួនយើងជាអ្នកបង្ខំអីឲ្យមានសតិទៅបានទេពីព្រោះប្រកាសណាគុណចាស់ញាតិញោមអប់រំតេប្រឋានហ្នឹងតែកាលណាទួតធัวទួតធัวអាស្រ័យបច្ច័យនឹងឯងប្រកបឡើងដល់តេប្រឋានវិបស្សនាគឺថាកណាគុណចាស់នឹងដឹងធัวទាំងឡាយអាស្រ័យបច្ច័យវាអត់មានយើងសត្វបកុលអីអ្នកឲ្យធัวទាំងឡាយកើតឡើងទេយ៉ាងបានយើងឃើញថាដូចជាព្រះសោតាបានអីអញ្ចឹងទៀតបើថុជជួនអ្នកណាដែលជឿព្រះជាងព្រះសោតាបានទៅណាប៉ុន្តែព្រះសោតាបានដែលព្រះអង្គជឿព្រះព្រោះការត្រាស់ដឹងសច្ចធម៌ហើយវាខ្វះបច្ច័យឲ្យបានសម្រាប់ព្រះអរហន្តក៏នៅជាព្រះសោតាបានអញ្ចឹងទៅទៀតអូតលតែសត្វខាត់តង់បរមៈនឹងឯងអណ្ណាអានឹងជាចំណុចមួយដែលឲ្យយើងបានយល់ដឹងថាធัวទាំងឡាយទៅតាមឧបនិស្ស័យណាសមណៈទេវបុត្រនៅខំប្រឹងនិមន្តចង្ក្រមរហូតកើតរោគហើយក៏សគត់នៅនឹងចង់ផ្លូវចង្ក្រមទៅកាន់ទេវលោកឧបនិស្ស័យនៃព្រះនិព្វានលោកមានមែនទេស្រីទេពអប្សរលោកវឹងមករោគជួបព្រះអង្គសួរផ្លូវចេញអំពីភពនឹងព្រឹបលៀមចឹងទៀតប៉ុន្តែមើលបើតាមតែកម្លាំងរបស់លោកនឹងគួរតែអស់ឆន្ទរាគៈប៉ុន្តែដល់ទៅព្រះអង្គសម្ដែងផ្លូវនៃអរិយមគ្គលោកសម្រេចសោតាបត្តផលហើយគុំលាព្រះអង្គត្រឡប់ទៅវិញណាមិនដឹងជាពេលណាតទៅទៀតទើបអស់នៅភវរាគៈប៉ុន្តែថាទោះជាយ៉ាងណាក៏ដោយមិនលើសពី7ជាតិខាងមុខរបស់ព្រះអង្គនឹងតទៅទៀតទេនេះជាចំណុចមួយដើម្បីទាញមកបញ្ជាក់ឲ្យឃើញថាសតិប្បដ្ឋានដែលពុទ្ធបរិស័ទអប់រំនេះក្នុងការដែលមានសតិប្បដ្ឋានកំណត់ដឹងនៅរូបធម៌និងនាមធម៌ជាប្រកដីរូបធម៌និងនាមធម៌ជាប្រកដីនឹងឯងដែលប្រកាសឡើងសូម្បីតែការដែលយើងគិតចង់ក្នុងគ្រប់រឿងទាំងអស់ក៏ប្រកាសជានាមធម៌មិនមែនជាយើងហើយស្រេចម្ល៉េះវាមានភាពធូរស្រាលពីការខ្វល់ពីការខ្វល់ខ្ញុំអរគុណទី